ច្រកល្បៀងបានលួចចេញម៉ូតូជាច្រើនគ្រឿងមកពីប្រទេសថៃចូលកម្ពុជាដោយគ្មានសមត្ថកិច្ចណាទប់ស្កាត់ឡើយបាទឃើញអត់គ្នាចាគឺជាសាច់រឿងគេថាផ្លូវតែមួយបាទចូលមកប្រទេសកម្ពុជាតែមួយហ្នឹងបាទនៅថ្ងៃ13កើតខែទុតិយាស័កឆ្នាំចសម្រាប់អាសាពុទ្ធសករាជ2508ត្រូវនៅថ្ងៃទី15ខែអីបាទខែបឋមសាទបាទចា ខែកក្កដាឆ្នាំ2018វិលីម៉ោង13:10នាទីមានម៉ូតូជាច្រើនគ្រឿងចេញតាមច្រកម្ដុំបាទច្រកម្ដុំតំបន់5បាទស្ថិតនៅភូមិព្រៃច័ន្ទភូមិអូបៃជន់ស្រុកអូជ្រៅខេត្តបន្ទាយមានជ័យមានម៉ូតូជាច្រើនគ្រឿងចេញពីក្នុងព្រៃបាទដោយហាយកថាទានគ្មានសមត្ថកិច្ចណាហ៊ានបង្ក្រាបឡើយឬមួយពួកគាត់ខ្លាចអំណាចរបស់លោក ខួនជឿនបាទមេវិរៈសនាតូច503តេដឹងទើបគ្មានអ្នកណាហ៊ានបង្ក្រាបឡើយបាទព្រោះដូច503ហ្នឹងយើងធ្លាប់បានយើងបានផ្សាយម្ដងកញ្ញាណែចាបើកែហ្មងនេះមេច្រក503ហ្នឹងចាមិនសិនមិនខ្ញុំផ្សាយពាក់ព័ន្ធមេពកបាទឥឡូវមេច្រក ជានាយករដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានមានប្រសាសន៍ថាឲ្យបិទច្រករបៀងនៅតាមបន្ទាត់ព្រំដែនកម្ពុជានិងថៃហើយសម្ដេចមើលឃើញថាច្រករបៀងទាំងនោះនាំមកនៅកត្តាជាច្រើនដូចជានាំម៉ូតូយកមកជាដើមបាទនិងអីវ៉ាន់ជាច្រើនទៀតមកតាមច្រករបៀងបាទទៀនដែលគ្រប់គ្រងទាហានគ្រប់គ្រងដោយទាហានណាកញ្ញាចា សម្ដេចមានប្រសាសន៍បន្តទៀតថាបើមានបញ្ហាអ្វីកើតឡើងអ្នកគ្រប់គ្រងនៅទីនោះត្រូវទទួលខុសត្រូវចំពោះមុខច្បាប់ប៉ុន្តែលោកខុនឈឿនមេវិរៈសនាតូច 503 បានបញ្ជាឲ្យកូនចៅបើកច្រករបៀងនិងខុបខិតជាមួយឈ្មួញចេញម៉ូតូពីប្រទេសថៃចូលកម្ពុជាទៅវិញតាមតែទំនើងចិត្តបាទមិនខ្លាចញញើតច្បាប់បន្តិចសោះ ទោះជាយ៉ាងណាក្តីប្រជាពលរដ្ឋនៅក្នុងខេត្តបន្ទាយមានជ័យពួកគាត់សូមសំណូមពរដល់លោកប៊ុនសេងមេភូមិភាគ5និងជាមេកើយរបស់ខួនជឿនដែលជាមេវិរៈសនាតូច803គួរតែនាំលោកខួនជឿនទៅដោះក្អែលចេញម្ដងទៅកុំឲ្យប៉ះពាល់ដល់មន្ត្រីយោធាដែលគេស្អាតស្អំនោះទេ បាទខ្ញុំដូច្នោះទេលោកខួនជឿននៅតែកើនបទបញ្ជារបស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាដដែលបាទចា៎យថាបើមិនបើទុកគាត់នៅតែកើនចឹងបាទមិនស្ដាប់ប្រសាសន៍សម្ដេចបាទដែលបច្ចុប្បន្នរាជរដ្ឋាភិបាលលោកខិតខំការពារនិងទប់ស្កាត់រាល់បទល្មើសផ្សេងៗទាំងអស់កុំឲ្យកើតមានឡើងបាទពាក់ព័ន្ធករណីខាងលើនេះលោកខួនជឿន ធ្លាប់បានប្រាប់តាមទូរស័ព្ទកាលពីថ្ងៃអាទិត្យបាទ5កើតខែបឋមសាទឆ្នាំចសម្រាប់អាសាពុទ្ធសករាជ 2562 ត្រូវនឹងថ្ងៃទី 17 ខែឧសភាឆ្នាំ 2018 ថានេះថាមានគ្រប់យ៉ាងមិនខ្វះទេដូចជាករណីមានគោក្របីនាំចូលមកកម្ពុជានោះគេតែគេច្បាប់ត្រឹមត្រូវបាទមិនមែនអត់ច្បាប់នោះទេ ហើយលោកខួនជឿនបានបន្តទៀតថាគេរកស៊ីឡើងមានអស់ហើយថៅកែគេនៅភ្នំពេញឯណោះចំពោះទំនិញនាំចូលមកកម្ពុជាលោកថាជាទម្លាប់របស់ខ្មែរយើងទៅតាមបន្ទាត់ព្រំដែនបាទថាបន្ទាត់ជីដែនហើយបាទ